ក្មួយត្រូវគិតខ្លួនឯងឲ្យយល់តើមនុស្សការងាររបស់វាស្អីការងាររបស់វាស្អីមួយគិតតើមនុស្សការងាររបស់វាស្អីការងាររបស់វាគឺដោះកងទុកហ្នឹងឯងបើគេធ្វើមកសម្រាប់ដោះកងទុកហ្នឹងឯងយល់ទេគឺមកលេងហ្គេមដោះកងទុកហ្នឹងឯងការងារវាគឺដោះកងទុកហ្នឹងឯងដូច្នេះការសម្ដែងធម៌គឺធ្វើម៉េចឲ្យសត្វហ្នឹងអាចគិតយល់ពីកងបដិច្ចាសមុបាទហ្នឹងដោះកងទុកហ្នឹងឯងយល់ទេអត់មានទៅសម្ដែងចិត្តចេតសិករូបដល់ពៀនស្អីណាទៅលោកសង្ឃទៅទេសអីនេះទៅនោះហោះទៅនេះហោះទៅនោះដាក់បាតលោកបានចេះអីចុះថាវាអត់ទេរឿងរបស់មនុស្សគឺរឿងដោះកងទុកហ្នឹងបើធ្វើយើងមកដើម្បីដោះកងទុកហ្នឹងយល់ទេអញ្ចឹងរឿងយើងគឺរឿងដោះកងទុកហ្នឹងហើយយល់ទេអញ្ចឹងសម្ដែងធម៌គឺអាហ្នឹងណាយល់ទេអត់មានទៅអីណាព្រះអង្គថ្ងៃហ្នឹងទៅទេសនាទៅនេះទៅនោះអត់តែមានចិត្តចេះសឹកអីទេមានវាដោះកងទុកមិនរួចយល់ទេរឿងរបស់មនុស្សរឿងដោះកងទុកហ្នឹងហើយគេធ្វើយើងមកមិនលេងហ្គេមដោះកងទុកទេយល់ទេហើយបើយើងលេងបើគេធ្វើយើងមកដើម្បីដោះកងទុកនោះយើងទៅធ្វើអីរឿងដោះកងទុកហ្នឹងហើយរឿងយើងអញ្ចឹងត្រូវសម្គាល់ឲ្យបានខ្លួនយើងហ្នឹងក្រុមយើងហ្នឹងតើយើងទៅជែកគ្នាទៅជែកពីរឿងអីហោហៀទៅដល់ណាទៅដល់ណីវាផុតអារឿងដោះកងទុកហ្នឹងទៅរឿងយើងនឹងរឿងធំជាងគេរឿងដោះកងទុកហ្នឹងហើយអើបើដោះកងទុករួចហើយទៅជែកទៅនេះទៅនោះអីទិញទួយទៅកុំច្រើនពេកណាកុំច្រើនពេកអាលេងអូព្រំមានរូបនឹងអាម៉េចព្រំអត់រូបនឹងអាម៉េចអីស្អីអូនៅរក់ប្រិតអីអូស៊ីអីមកណាទៅនោះអូឆេះដោះកងទុកអត់ទៅរួចទេយល់ទេអញ្ចឹងបានពូដូចទាំងសពទាំងគ្រប់ទាំងគឺរឿងទៅដើម្បីដោះកងទុកនឹងឯងគឺពូបញ្យល់ក្មួយរាល់ថ្ងៃហ្នឹងគឺរឿងដោះកងទុកឯងយល់ទេទោះបីពូនិយាយពីព្រំនិយាយពីអីតាណាតំណងអីទិញទួចក៏ពូមិនហ៊ានចូលជ្រៅដែរយល់ទេព្រោះទី1ពូនាំសัตว์ហ្នឹងវាទៅឆ្ងាយពីរឿងអាដោះកងទុកហ្នឹងយល់ទេទី2វាមិនមែនវិស័យពូវិស័យរបស់ប្រពុតពូលោកអត់ដល់យល់ទេកន្លែងខ្លះពូលោកអត់ដល់ហើយវារញ៉ៃពេកដល់អញ្ចឹងប្រពុតទៅបាត់ហើយតើមានពីណាជួយពូមានតែពូខ្លួនឯងហ្នឹងហើយត្រូវកាត់កងតាណាត្រូវនិយាយតាណាប្រាប់គេអីខ្លួនពូហ្នឹងហើយមានពូទៅហៅពីណាឲ្យជួយគិតគូរពូមានតែពូហ្នឹងហើយយល់ទេសូមឲ្យក្មួយទាំងអស់គ្នាគិតមើលខ្លួនឯងឲ្យហើយតើខ្លួនឯងមកនឹងក្នុងវត្តមាននៅលើផែនដីហ្នឹងដើម្បីអីគេលេងយើងមកគេធ្វើយើងមកយល់ទេប៉ុន្តែអត់ទៅនិយាយរឿងគេទេនិយាយត្រឹមតែកម្មចុះកម្មបង្កើតយើងមកហ្នឹងដើម្បីលេងហ្គេមដោះកងទុកហ្នឹងតាមពិតកម្មវាមិនចេះបង្កើតយើងទេវាពិតជាមានអ្នកណាមួយបង្កើតយើងនោះហើយយល់ទេបណ្ណកម្មវាជាហេតុនាំឲ្យកើតទាំងអស់បណ្ណណាអ្នកបង្កើតកលាបៈនោះយល់ទេបង្កើតជាមានអ្នកណាបង្កើតកលាបៈនោះហើយយល់ទេហើយគិតមើលកិច្ចការរឿងអាណាបង្កើតកលាបៈហ្នឹងជាកិច្ចការដែលហែងត្រូវដឹងអីហាមើលហែងគិតឲ្យផលមើលហែងត្រូវដឹងហ៎ហើយវាជាប់កងទុកនេះយល់ទេអញ្ចឹងបានថាវាអត់មានទៅណាឆ្ងាយពីរឿងដោះកងទុកទេយល់ទេហ្គេមគិតដោះកងទុកហ្គេមគិតដោះយល់ទេហើយអញគិតចុះគិតឡើងទៅគិតដោះហ្នឹងគិតទៅអញគិតទៅដោះទៅឃើញមនុស្សវាសល់ដល់វិញ្ញាណហ្នឹងដល់ពេលគេនិយាយពីចិត្តចេតសិកនៅទៅណានៅក្លៀតណាអញដោះហួយហើយយល់ទេវាមិនឃើញ
nơi không chất miên tham mà pol với chữ miên tham mà pol áp với chữ miên sấy cứ như là cầm nứt với chữ miên cầm nứt áp với chữ việc không miên anh kết đó con tục như là hai kết mơ từ hai kết mơ từ anh vậy chẳng hai kết mơ từ bên trong mà nó ớt vì miễn ta bay trọ thì muối cứ nẹo vật chia sẻ nẹo vật chia sẻ cứ bị sao ở tại lưu thập bị sao liếm cứ tam thùy cả đăng tam thùy lục lôi căn là chữ à rắm căn tái vô thả lúc cây nắng miền căn là chữ bát tới chưa chẹn lơ ca vùng viên nó bạc luôn nắng môi nắng nẹo vật chia sẻ môi như lắm cứ bị sao đâm bay đăng thầm mà đâu chia sẻ ấy nữa như là anh thật đâm bay đăng thầm mà đâu chia sẻ ấy nữa anh kết mơ mình bị sao tam nẹm vật chia sẻ cứ mà rồi phiệt rồi à đâu khơi tỷ thầm nó chia sẻ anh ngoa phải tay nữa cái bờ lưng người sấy nữa như là bờ lưng người sấy tay nữa như là à sao bỏ nó đăng tầm mình nữa hay bà sấy tay rồi ắt đằng nẹm vật chia sẻ mới ắt đằng mũi đó tí pi miên là Sasana miên là chư Giêsu tới chư Muslim mới tới tháp lăng thái chẳng tới ta không sập hiếp đã hãy phía chết kết hai phò lá hai tờ tu cho bán nó chưa hai tờ tu cho bán này ắt ban tiền như đó pi á nẹo vật chia xa muối nẹo Sasana muối chẳng nơi sao là tí 7 cứ kết hai phò lá vô lắm như là hãy kết ra khơi chồng ấy vì cái lại anh tư từ rô thầm mình đưa dương chỉ sấy đúng không nữa ấy tam bạp nẹo vật chia sát mùi tam bạp chùm nưa Sasana mùi như là ha lại hai miễn là kết hai phò vô là ngày game kết hai phò vô là ngày kết hai phò vô đâm bay kết đỏ game này chỉ game kết đỏ như là mình đỏ hay kết đỏ thà phải kết bữa độ đấy sẽ mất chính sao em na thui na sẽ anh chắc á đăng tam thui này chỉ sẽ đăng tam thui nó chỉ sẽ chắc á kết đỏ game này game kết đỏ vì game là cái thơ dương mau chứ là chỉ game kết đỏ chứ là chỉ game kết đỏ còn tục đang anh à thơ dương mau nè chứ là bia có mơ dương ăn khơi này chứ là bia vô thế vì mình mơ dương khơi mấy dương ăn với miền nó chứ là bia dương ăn với miền sờ bò ăn với miền Phasa ăn với miền ăn với miền ba ăn với miền phừng ba khné cả ăn với miền đâu khné họ cho vía với miền năng như là ăn với miền miền ta cam năng hay vía cam bị cam này à tệ dương cam bị cam như là hay vía cam bị cam này nè thơ dưỡng như là nè thơ dưỡng bị lừa cam không tiếc ạ nơi kẻ cam ạ như là chẳng bía thật bật ạ bía thật bật mưa át bật mưa át với mình khơi này tệ chẳng vui chát trên dương ngay nè bía thơ ra bảo bật đấy nè như là cứ ra việc kết lát đó nè việc đăng là kết vô thế như là game kết tạ cả chìm nào tạ cả chìm nào có buông phật á nơi sả chìm nào tạ cả như là chìm nào kết tạ cả kết hai phật tạ cả buông na chìm nào tạ cả với chia như là game kết tạ cả với chia robot với nhiên game tạ cả sạt đó nèถ้าปัญญาคือหน่วยหลบอันนั้นแกหัวลุยอันนั้นปัญญาคือหลบจังkết hai phật tạ cả với chia na hai thể hiện là nó mặt vì dễ cho mình khơi tạ cả
រឿងតកាម៉ាត់ហ្នឹងនេះហ្គេមហ្នឹងហ្គេមម៉ាត់ហ្គេមតកាគិតហេតុផលដឹងតែខ្លួនឯងទៅទេពិភពលោកអត់មានផងយល់ទេគិតតែឃើញយូរគិតទៅទេទៅទេត្រូវអ្នកណាគិតរកឃើញថាខ្លួនឯងទៅទេពិភពលោកទៅទេអនត្តាគឺទៅត្រូវយល់ទេតែពិភពលោកនឹងមានគឺអារម្មណ៍នឹងច្រឡំវិញបវៈតណ្ហាគឺវិញណាយល់ទេផ្លូវអារម្មណ៍ខុសភវៈតណ្ហាផ្លូវអារម្មណ៍ត្រូវគឺផ្លូវអារម្មណ៍យល់ហើយងថ្ងៃសត្វអារម្មណ៍របស់សវៈតើយល់ទេអារម្មណ៍ពលត្រូវតើចង់ស៊ីបាយចង់រួមភេទចង់ដេកស្រួលចង់អីហ្នឹងសត្វអារម្មណ៍របស់សវៈតើយល់ទេនេះជាហ្គេមគិតហេតុផលរបស់អារម្មណ៍យល់យកអារម្មណ៍ពលត្រូវទៅគិតអត់បានទេអារម្មណ៍ពលត្រូវទៅគិតបៀមនៅអារម្មណ៍វិញថាលោកីនឹងមានហើយគេពងតែគិតហ្នឹងថាលោកីនឹងមានអត់ហ្នឹងយល់ទេគិតហេតុផលរមើលថាលោកីនឹងមានអត់ហ្គេមគិតហេតុផលតកៈយល់ទេមិនជំនឿហើយក៏មិនបែបរបៀបវិទ្យាសាស្ត្រក៏មិនបើវិទ្យាសាស្ត្រវាមិនវិញយូរយ៉ាងហ្នឹងយល់ទេវាយល់ថាវាអស្ចារ្យណាស់អាមេរិកអីហ្នឹងហើយដល់ពេលយើងថាអាមេរិកហ្នឹងវាមិនវិញវាអីហ្នឹងគឺគេទទួលយកមិនបានយល់ទេបញ្ស្ការពិតមិនវិញតាយល់ទេវិញមែនហ្នឹងថាម៉េចហើយមើលគ្រាន់តែមតិភាគច្រើនឈ្នះមួយឃើញឡប់ដែរត្រូវខុសគឺគិតតកាហ្នឹងហើយត្រូវខុសយល់ទេមិនមតិភាគច្រើនត្រូវណាហើយមើលគ្រាន់តែមតិភាគច្រើនត្រូវមួយគឺខុសបាត់ហើយឡប់ហើយអញនិយាយគ្រាន់តែហេតុផលងាយណាម៉ាត់ physics ហើយមើលមានអាបូកលេខ1 + 1ងាយណា1 + 1 ម៉ាន2ហើយចូលដល់ពេលអង់តេក្រាលគណិតវិទ្យាដែរយល់ទេបើវាក្រាស់ពិបាកធ្វើណាស់ពិបាកគិតណាស់ហើយអញគ្រាន់គិតហេតុផលនេះងាយបំផុតនេះអាចគោបើដើម្បីអាចគោគឺអាចគោនឹងហើយគិតយល់ទេអាចគោបើដើម្បីអាចគោគឺអាចគោនឹងហើយមិនត្រូវយល់ទេមើលឲ្យវាគិតឲ្យបុតធួងគិតងាយអាចគោបើដើម្បីអាចគោគឺអាចគោនឹងហើយយល់ទេអាចគោវាមិនមែនជាអាចគោវាមានតម្លៃលើសពីអាចគោពីព្រោះអាចគោនឹងវាយកទៅដាក់ស្អីនឹងវាបានអាស្អីនោះវារីចម្រើនប៉ុណ្ណាតម្លៃអាចគោនឹងប៉ុណ្ណឹងដែរតកៈយល់ទេរបស់មួយដែលមានវិញ្ញាណបើដើម្បីរបស់មួយដែលមានវិញ្ញាណហ្នឹងគឺរបស់មួយដែលមានវិញ្ញាណហ្នឹងគឺអាចគោហ្នឹងឯងជីវិតជាទុកមិនត្រូវយល់ទេជីវិតជាទុកមានន័យថាជីវិតអត់បានការយល់ទេបានការព្រោះតែការងារដែលជីវិតអត់បានការហ្នឹងវារើមកដាក់ជីវិតវាតបានជាជីវិតវាហ្នឹងបានការទៅសួរបុត្រវងមើលចេះគិតហេតុផលតកាត់ដែរយល់ទេអញនិយាយអញ្ចឹងណាស្រួលបំផុតណាប៉ុន្តែស្រួលបំផុតហ្នឹងតោះដល់វិញ្ញាណណាផ្លូវអារម្មណ៍ត្រូវតែវិញ្ញាណមានអញនៅក្នុងផ្លូវអារម្មណ៍គិតហេតុផលតកាអត់បានសោះគិតហេតុផលតកាអទុយក៏មិនបានដែរយល់ទេ